យពុកម៉ែបងប្អូនអើយអាណិតប្អូនណាខំមកតាំងពីមក12ពេលថ្ងៃត្រង់រហូតដល់ថ្ងៃនេះអត់បានថតជាមួយនឹងអាយដល់បងទឹកមេពុកម៉ែបងប្អូននេះគឺគាត់ស្រស់ស្អាតសង្ហាមែនទែនពុកម៉ែបងប្អូនក៏ប៉ុន្តែថ្ងៃគាត់ទៅងើអាចចតយន្តហោះបាន10អញប្រាប់ហើយប្រាប់ទៀតហាទៅមើលនឹងអត់បានថតជាមួយហើយប្រាប់មិនជឿជឿអញហើយមិនអីចុះមកអាយដល់ចង់ថតមួយធ្វើម៉េចអីមកមកមកនេះអាយដល់គេចង់អញទៅតាំងម៉ោង12អឺទៅដល់ម៉ោង12ទៅតាំងគេតាំងម៉ោងដល់ពេលទីមីមកដល់ជាម៉ោង2កន្លះចិត3ដល់ពេលហើយបានថតតែតិចតិចហើយបានថតមួយហើយមិនមូលហេតុអីបានថតមួយចឹងហ៎នោះច្រើនពេកដល់ពេលថតមួយអូមិនតាន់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 ដល់ពេលមិនតាន់ចឹងតាន់ឡើងទីមីចូលបន្ទប់បាត់ចប់អើយវ៉ែនតាំងពីតោះដល់មកវិញដល់ឥឡូវមកម៉ានេះមកម៉ានេះអឺមក5កន្លះម៉ែអើយអើយអត់បានថនហើយបានមានបានថតពីចម្ងាយខ្លោទេបានបានតិចតួចអូផ្លេចគឺមិញបានថតតិចតួចតែខ្ញុំបានទៅមើលហ្គេមអ្នកគ្នាខ្ញុំដឹងថាតោអត់បានថនអង្គុយហាយក្តៅជាងឈឺតោអើច្រឡំអ្នកគ្នាបានតោតែទៅមើលតាំងតិចអោខ្ញុំសើមវាក្តៅចុះខ្លាំងអាហើយដល់ពេលខំតោថាព្រៀងទីចេញពីផ្ទះតោដល់ពេលចង់ដល់ពេលតោថាបានថតដល់ពេលទៅដល់ហើយដល់ពេលសុំថតអត់បានថតឥឡូវមានរ៉ាប់មិនដែរហ៎តែតិចតិចមិនអនសេតហើយអាយដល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 ងាកមើលស្អីស្អាតមើលខ្ញុំហ៎ហាចាប់អាយដលហើយមើលស្អីស្អាតហើយអាយដលងាកនេះមើលថតមួយមើលនេះអាយដលងាកមើលស្អីស្អាតឆ្កុយអាយសមុខអត់បានថតមួយហើយហៅហើយគាត់ងាកមើលស្អីស្អាតទៀតមើលអីហ៎ជូថ្ងៃមានស្អីស្អាតហើយណាថ្ងៃកទឺហ្នឹងគេមើលមិនឃើញកទឺហ្នឹងហើយមើលកាមេរ៉ា1ម៉ែត្រមែន1ម៉ែត្រ40មិនដែរម៉ែត50ស្អីម៉ែត40បងប្អូនតិចឲ្យយកម៉ែត50អូន53នេះ53ហាអើលវ៉ាហើយតដល់ហើយដល់ពេលឃើញបងទៀតទឹកមេញហើយឥឡូវឃើញមិនខ្មិចទៅពេលឃើញធ្វើមិនធ្វើមិនធ្វើមិនអាយដល់អាយដល់អាយដល់ទឹកមេញទឹកមេញអីចឹងដល់តែឃើញហ៎បើវាកទឺពេកចឹងចុះបើនេះឲ្យឲ្យគ្នាអឺអីអាខាងខាងគេដើរចែអូអានេះគេហៅអង្គរៈកាពីពុតពុតណានអើអឺចូលរស់សោកស្ដាយបានថតណាហិញរត់ដល់តែអូចេទេបាទអាមុំអូចេដែរទេចុះចឹងតែថ្ងៃត្រង់មកឥឡូវមកជប់បានដល់ទៀតឥឡូវបានខកណាថាបានថតខកតិចតិចដែរតែអត់ទេយ៉ាងហើយណាក៏បានថតពីថ្ងៃខ្លះដែរតែក៏ថាគ្រូវាមិនសូវលយចឹងហ៎តែមិនអាចដល់នឹងស្អាតខ្ជូតនៅក្រាំងជូតខប់ខប់តែខ្នះរត់តិចថ្ងាសអាចជន់ចោចចោចជន់ហោះបាន20តើអត់ដល់ពេលសោះស្អាតចឹងមិនឡើងងើលអើឃើញចង្ងើលខ្លួនឯងហេកុំអូចោចជន់ហោះអត់4កុំមិនថ្ងៃចង្ងើលដែរនិយាយធ្វើចឹងគេឃើញខ្មាស់គេបើអាយដល់តិចវិញរាក់សក់ចឹងដូចគ្នាហ្នឹងតែគាត់ងើលលើងើយសក់គាត់អស់ហើយហ្នឹងអូហើយឡូទៅដល់ផ្ទះមានអីដោះចាយមួយអូលហ្នឹងញ៉ាំខំហើយជូនផ្ទះធ្វើឆ្នន់ធ្វើឆ្នន់អូទៅអត់មានទេអរេកាទៅមួយមុតភ័ក្រដល់ពេលមកវិញដល់ពេលមកវិញមកមួយក្តីចឹងទៅអត់ត្រូវមាត់អូគាត់ថាចេះឲ្យគាត់ថាចេះយូចេះក្តីហៅថតនៅឡៃវៀតណាមអូអូអូឲ្យមើលវាហើយដោះច្រៃណាតាប៉ុនខ្ញុំអត់ដឹងអីខ្ញុំចាំផលឡើងនិយាយអាលឹងតាប៉ុនខ្ញុំដោះខ្ញុំអត់ដឹងអីអូអើយខ្ញុំនៅទីបន្ទប់ទេមកអត់មើលមកអូឃើញវីដេអូអឺប៉ុន្តែអញនៅយូរដល់សារវាប្រាប់ថាចាំថតតិចមេញឲ្យហងហីនឹងមិននៅចាំថតតិចមេញ
មកពេលមុនអញដឹងទេទៅដល់អូថាអូយមានកុំមកបន្ទោសលើអញខ្ញុំអត់ដឹងដាក់ហោះលើអញមុនហ្នឹងថាតិចមេអត់បានទេដោយសារតិចមេអង្គុយក្រោយហើយណាមួយទៅដល់ចឹងគេគេនយោសាលាស្អីគេហ្នឹងគេសន្ទរកថាគេមិនអីហើយអត់បានថតចាំដល់ពេលគេនេះស្អីគេនោះឈរឈរបានថតចាឥឡូវអត់ដឹងទេដល់ទៀតដោះច្រៃមួយអោអីដឹងទេ